សួស្តីបងប្អូនស្វាគមន៍មកកាន់ថ្នាក់ក្នុងវិជ្ជាទី3នៅក្នុងវីដេអូនេះយើងមកធ្វើកំណែកិច្ចការផ្ទះនៅក្នុងមេរៀនទី6វិធីដកឥឡូវកូនមកមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាទី1ចូលរកផលដកខាងក្រោមកចាអញ្ចឹងគេឲ្យកូនរកផលដកខាងក្រោមអញ្ចឹងគេយក3457ដក345អញ្ចឹងដើម្បីដកលេខសំខាន់បំផុតគឺយើងសរសេរលេខឲ្យត្រូវតាមខ្ទង់ខ្ទង់រាយយើងដាក់តាមខ្ទង់រាយខ្ទង់10ដាក់តាមខ្ទង់10ខ្ទង់100ដាក់តាមខ្ទង់100ខ្ទង់ពាន់ដាក់តាមខ្ទង់ពាន់បន្ទាប់មកកូនដកលេខពីលើចុះក្រោមពីខ្ទង់រាយទៅមុនចាអញ្ចឹងយើងចាប់ផ្ដើមដកទាំងអស់គ្នាចាអញ្ចឹងយើងដកពីខ្ទង់រាយទៅមុនអញ្ចឹងកូនយក7ដក5ចា7ដក5នៅសល់2 5ដក4នៅសល់1 4ដក3នៅសល់1 3អត់មានអីដកកូនទម្លាក់ចាអញ្ចឹងចម្លើយរបស់យើងគឺឃើញ3112ចាតោះឥឡូវយើងចូលដល់ខចាខគេយក9226ដក124ចាអញ្ចឹងកូនទៅសេប្រមាណវិធីមក9226ដក124ចាតោះ6ដក4ចា6ដក4នៅសល់2ចា2ដក2 0 2ដក1នៅសល់1 9អត់មានអីដកកូនទម្លាក់អញ្ចឹងចម្លើយយើងគឺឃើញ9100.02ចាចាចឹងអ្នកគ្រូលុបឲ្យស្អាតតិចតោះឥឡូវយើងបន្តមកទៀតចាយើងចូលដល់ទី2ចូលគូសសញ្ញាគ្រីសក្នុងប្រអប់ចម្លើយដែលត្រឹមត្រូវអញ្ចឹងបើសិនបើត្រូវយើងគូសសញ្ញាគ្រីសឥឡូវកូនសាកមើលកចាកគេគូគ្រីសឥឡូវយើងសាកមើលចា7578ដកចា5377តោះចា8ដក7នៅសល់1 7ដក7 0 5ដក3នៅសល់2 7ដក5នៅសល់2ចាអញ្ចឹងចម្លើយឃើញ2201ចាអញ្ចឹងត្រឹមត្រូវហើយចាអញ្ចឹងគេគូសត្រឹមត្រូវតោះឥឡូវយើងបន្តមកទៀតយើងចូលដល់ខចា3000ចា3245ដក1000ចាដក1234តោះចា5ដក4ចា5ដក4នៅសល់1 4ដក3ចា4ដក3នៅសល់1 2ដក2សល់0 3ដក1នៅសល់ចា3ដក1សល់2ចាអញ្ចឹងចម្លើយឃើញ2011ចាអញ្ចឹងដល់ពេលនេះគេដាក់មក2000មិន2031ចាអញ្ចឹងគឺមិនត្រឹមត្រូវទេចាអញ្ចឹងមិនត្រឹមត្រូវយើងគូសសញ្ញាចាបើត្រូវគ្រីសបើអត់ត្រូវយើងខ្វែងឬក៏យើងសរសេរចម្លើយចូលមកចាអញ្ចឹងយើងសរសេរចម្លើយចូលចាចម្លើយរបស់វាឃើញ2011តើឥឡូវកូនសាកដកម្ដងទៀតចាអញ្ចឹង5ចា5ចា5ដក4ចា5ដក4សល់1 4ដក3សល់1ត្រូវហើយ2ដក2 0 3ដក1សល់2ចាតើឥឡូវយើងបន្តមកទៀតចាអ្នកគ្រូលុបឲ្យស្អាតបន្តិចតោះឥឡូវយើងបន្តមកទៀតចូលដល់កចាក3716ចា3000
716 ដក 605 ចាអញ្ចឹង6ដក5នៅសល់ចា6ដក5នៅសល់1 1ដក0នៅសល់1 7ដក6នៅសល់1 3អត់មានអីដកទម្លាក់អញ្ចឹងចម្លើយឃើញ3111ចាអញ្ចឹងត្រឹមត្រូវកូនគូសញ្ញាគ្រីសចាអញ្ចឹងបើវាត្រឹមត្រូវយើងធីកបើខុសយើងទៅសេចម្លើយចូលឬក៏គូសញ្ញាខ្វែងចាអញ្ចឹងយើងបន្តមកទៀតយើងចូលដល់ខចាខ5432ចា5432ដក2120ចា2120ចា2ដក0នៅសល់2 3ដក2សល់1 4ដក1សល់3 5ដក2នៅសល់ចា5ដក2សល់3ចាអញ្ចឹងចម្លើយឃើញ3312ចាអញ្ចឹងត្រឹមត្រូវកូនគូសសញ្ញាគ្រីសតើឥឡូវកុំផ្ទៀងផ្ទាត់ជាមួយអ្នកក្រុមម្ដងទៀតចា2ដក0នៅសល់2 3ដក2សល់1 4ដក1សល់3 5ដក2សល់3ចាអញ្ចឹងចម្លើយគឺត្រឹមត្រូវហើយឃើញ3312ចាអញ្ចឹងយើងគូសសញ្ញាគ្រីសតោះឥឡូវយើងចូលដល់ទី3ជាប់គូផ្គងផលដកខាងក្រោមអញ្ចឹងគេឲ្យកូនគូផ្គងផលដកខាងក្រោមចាគូផ្គងចម្លើយចាឥឡូវឧទាហរណ៍របស់គេយក2000ចា2345ដក245ចា245ចាអញ្ចឹង5ដក5នៅសល់0 4ដក4 0 3ដក2សល់1 2អត់មានអីដកយើងទម្លាក់អញ្ចឹងចម្លើយឃើញ2100ចាអញ្ចឹងគឺត្រឹមត្រូវហើយឥឡូវយើងបន្តមកទៀតចាយើងយក8000ចា8991ដក120ចា120ចាយើងដកមកចា1ដក0នៅសល់1 9ដក2នៅសល់7 9ដក1នៅសល់8 8អត់មានអីដកយើងទម្លាក់អញ្ចឹងចម្លើយយើងឃើញ8871ចា8871ចាអញ្ចឹងកូនគូសមក8871តើយើងបន្តមកទៀតយើងចូលដល់ចាលេខបន្ទាប់គឺ3000ចា3533ចា3533ដក212ចា212ចា3ដក2នៅសល់1 3ដក1នៅសល់2 5ដក2នៅសល់3 3អត់មានអីដកយើងទម្លាក់អញ្ចឹងចម្លើយយើងឃើញ3321ចា3321អញ្ចឹងយើងគូសមក3321យើងបន្តមកទៀតយើងចូលដល់ចាលេខបន្ទាប់គឺ1899ដកចា1277 1277ចា9ដក7នៅសល់2 9ដក7នៅសល់2 8ដក2នៅសល់6 1ដក1នៅសល់0ចាអញ្ចឹងចម្លើយឃើញ622ចា622តើយើងបន្តមកទៀតចា5420ចា5420ដក2220ចា0ដក0 0 2ដក2 0 4ដក2សល់2 5ដក2នៅសល់3អញ្ចឹង3200ចា3200ចាអញ្ចឹងយើងគូសទៅ3200ចាត្រូវហើយនេះឃើញ3200សល់ចម្លើយចុងក្រោយមួយតោះតែអញ្ចឹងយើងឃើញចម្លើយអស់ហើយឥឡូវកូនចូលដល់ទី4
ទី4ចូលបង្កើតចំណោទតាមល្បះលេខខាងក្រោមអញ្ចឹងគេឲ្យល្បះលេខដូចខាងក្រោមនេះគឺ1983ដក862អញ្ចឹងគេឲ្យកូនបង្កើតទៅជាចំណោទដោយយោងទៅលើល្បះលេខខាងក្រោមចាអញ្ចឹងយើងចាប់ផ្ដើមសរសេរមកអញ្ចឹងអ្នកគ្រូថាបុប្ផាចាបុប្ផាឬក៏ធីតាចាបុប្ផាក៏បានធីតាក៏បានចាធីតាមានចាធីតាមានចាពងមាន់ចាពងមាន់សរុបចាពងមាន់សរុបធីតាមានពងមាន់ចាពងមាន់សរុបចំនួនចាសរុបចំនួន1983 គ្រាប់ខណ្ឌធីតាបានលក់ពងមាន់នោះឲ្យចាឲ្យពូសំអស់ចាអស់8,000សំទោស862គ្រាប់ចា862គ្រាប់ខណ្ឌតើធីតានៅសល់ពងមាន់ចំនួនប៉ុន្មានតើធីតានៅសល់ចានៅសល់ពងមាន់ចំនួនប៉ុន្មានតើធីតានៅសល់ពងមាន់ចំនួនប៉ុន្មានតោះអញ្ចឹងគេថាធីតាចាធីតាអ្នកគ្រូធីតាមានពងមាន់សរុបចំនួន1983គ្រាប់ចា1983គ្រាប់ធីតាចាបាត់ធីតាចាបានចាបានចាធីតាបានលក់ពងមាន់នោះឲ្យពូសំចាឲ្យពូសំធីតាបានលក់ពងមាន់នោះឲ្យទៅពូសំក៏បានដែរឲ្យទៅពូសំចាឲ្យទៅពូសំអស់862គ្រាប់ចា862គ្រាប់តើធីតានៅសល់ពងមាន់ចំនួនប៉ុន្មានចាអញ្ចឹងយើងមានល្បះលេខប៉ុណ្ណឹងយើងបង្កើតចំណោទបានដូចខាងក្រោមតោះឥឡូវនៅក្នុងវីដេអូនេះយើងបានបញ្ចប់ហើយយើងជួបគ្នានៅវីដេអូបន្ទាប់ដែលយើងនឹងធ្វើកំណែគេកាប់តែនៅក្នុងមេរៀនទី6ដដែលវិធីដកចាបើសិនបើកូនពេញចិត្តវីដេអូអ្នកគ្រូកុំភ្លេចចុច like ឬក៏ subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតចាអរគុណច្រើនជម្រាបលា